គេថាចេះបងប្អូនបើយើងស្រឡាញ់គេយើងត្រូវសារភាពតែពេលខ្លះយើងគិតថាបើសិនជាយើងសារភាពទៅខ្លាចគេអត់ស្រឡាញ់កាលណាបើយើងសារភាពទៅគេអត់ស្រឡាញ់យើងខ្មាស់គេត្រូវទេយើងខ្មាស់គេប៉ុន្តែបើសិនជាយើងស្រឡាញ់ហើយយើងមិនបានសារភាពវាអត់អស់ចិត្តតែបើសិនជាយើងមិនសារភាពទេគេនឹងអាចមានអ្នកថ្មីអញ្ចឹងកាលណាបើគេមានអ្នកថ្មីយើងនឹងស្ដាយក្រោយប៉ុន្តែឥឡូវនេះវាមិនទាន់បានសារភាពផងឆាតទៅគេអត់តបផងហ្នឹងវាអាចកូនដែរហ្នឹងមិនទាន់បានសារភាពផងតែឆាតគេមិនតបផងបានស្អីសារភាពចឹងសារភាពឲ្យកោស្ដាប់ហ្នឹងហើយនឹងមានសារភាពឲ្យ